បាទសួស្វាគមន៍មកកាន់ Channel Server សាជាថ្មីបាទថ្ងៃនេះ Channel Server នាំមកជូនអត្ថបទមួយទៀតបាទការប៉ັດពីក្រោយ Electra បិទមុខជាច្រើនថ្ងៃមិនហ៊ានបង្ហាញជាសាធារណៈតារាចម្រៀងនិងតារាបង្ហាញម៉ូដលោក Electra បានយកម៉ាស់បិទមុខអស់រយៈពេលជាច្រើនថ្ងៃមិនហ៊ានបង្ហាញជាសាធារណៈឲ្យមហាជនឬមិត្តភ័ក្តិសិល្បៈបានឃើញនោះទេបាទការយកម៉ាស់បិទមុខនេះត្រូវបានសម័យខ្លួនបកស្រាយថាមកពីមានស្នាមចេញកន្ទួលនៅលើផ្ទៃមុខពីរគ្រាប់មានរយៈពេលយូរដែលហើយលោកបងទើបលោកសម្រេចចិត្តទៅបាញ់ឡាស៊ែរនៅប្រទេសថៃដើម្បីយកវាចេញលោកអេលេចិនត្រាបានបន្តទៀតថាក្រោយពីបាញ់ឡាស៊ែរដុំសាច់លើមុខខ្ញុំចេញហើយមើលទៅឃើញស្នាមដំបៅដែលវាអត់តន់ជាហើយអញ្ចឹងហើយខ្ញុំក៏យកម៉ាស់មកបិទបាំងមុខតែម្ដងទៅចាំពេលវាជាពេលណាចាំដោះវាចេញខ្ញុំបិទនឹងរយៈពេល3ថ្ងៃហើយបាទនេះគឺជាមូលហេតុដែលលោករិចអេលិចចិនត្រាគាត់បានយកម៉ាស់មកបិទមុខជាច្រើនថ្ងៃមកហើយបាទគឺគាត់មានឡើងចេញមុនហើយគាត់ទៅបាញ់ឡាស៊ែរនៅឯប្រទេសថៃឯណោះបាទចំពោះព័ត៌មាននេះខ្ញុំបាទក៏សូមបញ្ចប់ត្រឹមប៉ុណ្ណេះបាទសូមជួយ Subscribe ដើម្បីទទួលបានវីដេអូថ្មីៗពី Channel Server ទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា